អង្គភាពប្រឆាំងអំពើពុករលួយចុះស្ទង់មតិគ្រូបង្រៀននៅខេត្តតាកែវអំពីការលើកលែងទោសលោកកម្មសខាលោកហ៊ុនម៉ាណែតបន្តតាមឪពុកលោកថាកងទ័ពមិនអនុញ្ញាតឲ្យមានបដិវត្តន៍ពណ៌នៅកម្ពុជាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ចាត់ទុកករណីប្រទេសកម្ពុជាក្នុងបញ្ជីអតិភិបដែលត្រូវស៊ើបអង្កេតបន្ទាន់សង្គមស៊ីវិលនិងយុវជនបារម្ភរដ្ឋាភិបាលផ្ដល់ភាពស្របច្បាប់ដល់ពលរដ្ឋវៀតណាមប៉ះពាល់ដល់ប្រយោជន៍កម្ពុជារួមនឹងព័ត៌មានដតេយទៀតរបស់ទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃសុក្រទី12ខែមករាឆ្នាំ2018បាទពីរដ្ឋធានី Washington ខ្ញុំបាទមួងណារ៉េតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាព្រះរាជអាជ្ញាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC អ្នកស្រី Fatou Bensouda បានចេញរបាយការណ៍ស៊ើបអង្កេតបឋមមួយប្រចាំឆ្នាំ2017នៅក្នុងរបាយការណ៍ចេញកាលពីខែធ្នូឆ្នាំ2017នោះតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC បានដាក់រដ្ឋាភិបាលកម្ពុជានៅក្នុងបញ្ជីនៃរឿងក្តីចំនួន12ដែលត្រូវពិចារណាស៊ើបអង្កេតជាបន្ទាន់មេធាវីជនជាតិអាមេរិកលោក Morton Sklar ប្រាប់អាស៊ីសេរីកាលពីថ្ងៃប្រហោះទី11ថាចំណាត់ការនៅក្នុងរឿងក្តីដែលលោកនិងលោកមេធាវីជនជាតិអង់គ្លេស Richard Rogers រួមទាំងពលរដ្ឋខ្មែរកំពុងរងចាំយុត្តិធម៌នោះកាន់តែលេចរូបរាងច្បាស់ណាស់ហើយឥឡូវនេះលោកហ៊ុនសែនត្រូវតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កំពុងតែយកចិត្តទុកដាក់នឹងត្រួតពិនិត្យវប្បធម៌នីតិរដ្ឋពេលនេះជិតផុតរលត់ហើយរាល់សកម្មភាពហិង្សាទាំងឡាយដែលលោកហ៊ុនសែនប្រព្រឹត្តដើម្បីបង្ក្រាបមកលើបកប្រឆាំងលើអ្នកតវ៉ានិងប្រជាពលរដ្ឋស្លូតត្រង់ទាំងអស់នេះគឺជាបញ្ហាដែលតុលាការ ICC ចាត់ទុកជាចំណុចអាទិភាពដែលត្រូវចាត់ការលោកហ៊ុនសែនបានរំលោភសិទ្ធិមនុស្សនិងច្បាប់ស្ដីពីមនុស្សធម៌អ្វីដែលលោកហ៊ុនសែនកំពុងតែធ្វើសប្តាហ៍ថ្ងៃនេះគឺមិនខុសអ្វីអំពីអំពើអក្រက်ដែលមេដឹកនាំប្រជាការផ្សេងទៀតធ្វើនោះទេគាត់ក៏ជាមិនផុតពីការកាត់ទោសដូចអ្នកទាំងអស់នោះដែរthat have reached a bad end. បាននៅក្នុងរបាយការណ៍ដដែលនោះសង្កត់ធ្ងន់ទៅលើដែនសមត្ថកិច្ចរបស់តុលាការនេះដែលមានកាតព្វកិច្ចស៊ើបអង្កេតអកតកម្មធ្ងន់ធ្ងររួមមានអកតកម្មប្រឆាំងមនុស្សជាតិដូចជាការធ្វើទុកបុកម្នេញដោយសារតែហេតុផលនយោបាយជាដើមដែលប្រព្រឹត្តនៅក្នុងដែនសមត្ថកិច្ចរបស់ប្រទេសកម្ពុជាដែលជាសមាជិកការបញ្ជាក់ពីយន្តការរបស់តុលាការអន្តរជាតិលើប្រទេសកម្ពុជានេះគឺបង្ហាញនៅក្នុងការស៊ើបអង្កេតមួយទៅលើករណីសម្លាប់មនុស្សនៅលើកប៉ាល់ដឹកជំនួយមនុស្សធម៌នៅក្នុងដែនសមុទ្រអន្តរជាតិដែលជាប់ពាក់ព័ន្ធទៅនឹងនាវាដែលមានដោតទង់ជាតិប្រទេសកម្ពុជាត្រង់កថាខណ្ឌ321នៃរបាយការណ៍នេះចែងថាមាត្រា12 2 កនៃលក្ខន្តិកៈនីតិក្រុងរ៉ូមតុលាការមានយន្តការទៅលើអក្រកម្មដែលប្រព្រឹត្តលើកប៉ាល់នោះចំណែកឯកថាខណ្ឌ322ចែងច្បាស់ថាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC មានយន្តការលើបទឧក្រិដ្ឋទាំងឡាយណាដែលមានចែងនៅក្នុងលក្ខន្តិកៈទីក្រុងរ៉ូមដែលបានប្រព្រឹត្តនៅលើទឹកដីនៃប្រទេសកម្ពុជាផងដែរនៅលើពិភពលោកមានប្រទេសចំនួន107ដែលជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិក្នុងនោះមានប្រទេសកម្ពុជាមួយដែរកម្ពុជាចុះហត្ថលេខាលើលក្ខន្តិកៈក្រុងរ៉ូមនៅថ្ងៃទី23ខែតុលាឆ្នាំ2000ហើយដាក់តម្កល់ឯកសារស្ដីពីសច្ចាប័នលើលក្ខន្តិកៈក្រុងរ៉ូមនេះនៅថ្ងៃទី11ខែមេសាឆ្នាំ2002លោក Morton Sklar និងលោក Richard Rogers បានដាក់បណ្ដឹងម្នាក់មួយកាលពីឆ្នាំ2014ប្តឹងលោកហ៊ុនសែននិងរដ្ឋាភិបាលកម្ពុជាពីបទអកតកម្មប្រឆាំងនឹងមនុស្សជាតិដោយសារតែការជ្រៀតជ្រែកកិច្ចការសាលាក្តីខ្មែរក្រហមការធ្វើទុកបុកម្នេញលើមន្ត្រីបកប្រឆាំងការបំផ្លាញធនធានធម្មជាតិនិងរឹបអូសដីធ្លីដល់និងបង្ខំប្រជាពលរដ្ឋចេញពីលំនៅឋានដោយបង្ខំជាដើមអាស៊ីសេរីនឹងចាក់ផ្សាយបទសម្ភាសន៍ទាំងស្រុងជាមួយលោកមេធាវី Morton Sklar នៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុរបស់យើងនៅចុងសប្តាហ៍នេះបាទលោកនាងជាទីមេត្រីលោកហ៊ុនម៉ាណែតដែលជាមេបញ្ជាការនៃបញ្ជាការដ្ឋានជាតិកម្លាំងពិសេសប្រឆាំងនឹងភេរវកម្មប្រកាសថាកងទ័ពនឹងការពារមិនឲ្យមានបដិវត្តពណ៌កើតឡើងនៅកម្ពុជាជាដាច់ខាតលោកហ៊ុនម៉ាណែតនិយាយថាបដិវត្តពណ៌នឹងធ្វើឲ្យបែកបាក់ជាតិបំផ្លាញសន្តិសុខសន្តិភាពនិងការអភិវឌ្ឍដូច្នេះកងទ័ពនឹងមិនឲ្យមានការកើតបដិវត្តពណ៌នៅទឹកដីកម្ពុជាបានជាដាច់ខាតលោកហ៊ុនម៉ាណែតលើកឡើងដូច្នេះនៅក្នុងពិធីពិព័រណ៍យោធានឹងការប្រកួតកីឡាកងទ័ពនៅថ្ងៃទី12ខែមករានេះនៅក្នុងពិធីរៀបចំជាផ្លូវការមួយរយៈពេល3ថ្ងៃគឺពីថ្ងៃទី12 13និង14ខែមករានេះឯងពិធីពិព័រណ៍យោធានឹងការប្រកួតកីឡាកងទ័ពធ្វើឡើងនៅឯមជ្ឈមណ្ឌលកោះពេជ្រ
មានការតាំងបង្ហាញឧបករណ៍សឹកយ៉ាងច្រើនសំខាន់ៗដូចជាអធំភាកញ្ចក់កំភ្លើងធំទូកអូប័រទីតាំងបញ្ជាការនិងទីតាំងលេណដ្ឋានដូចសមរភូមិព្រៃសពនិមិត្តអមដោយស្តង់ដែលមានសហគ្រាសឯកជនចូលរួមផងដែរសកម្មភាពនោះធ្វើឲ្យមតិមួយចំនួនលើកឡើងថាការបង្ហាញសពាវុធនិងកងទ័ពគឺធ្វើឲ្យមានការភ័យខ្លាចការប្រកាសមិនឲ្យមានបដិវត្តន៍បននៅកម្ពុជារបស់លោកហ៊ុនម៉ាណែតនេះក៏មិនខុសអ្វីពីឪពុករបស់លោកដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអួតអាងកាលពីថ្ងៃទី7ខែមករាថាចលនាបដិវត្តន៍ពណ៌របស់គណៈបក្សសង្គ្រោះជាតិត្រូវបានរដ្ឋាភិបាលកំទេចបានជោគជ័យហើយថាការរំលាយចោលគណៈបក្សសង្គ្រោះជាតិគឺពេលថ្មីៗនេះហ្នឹងគឺដោយសារតែការពៀសន្តិភាពដើម្បីបញ្ជះគ្រោះមហន្តរាយថ្មីរបស់ជាតិពាក្យបដិវត្តន៍ពណ៌នេះធ្វើឲ្យលោកហ៊ុនសែនហ៊ានប្រកាសសម្លាប់ប្រជាពលរដ្ឋខ្លួនឯងជាសាធារណៈលោកថាលោកសុកចិត្តកំទេចក្រុមប្រឆាំង100ទៅ200នាក់ប្រសិនបើចាំបាច់ដើម្បីការពារសន្តិភាពសម្រាប់ប្រជាពលរដ្ឋរាប់លាននាក់ករណីជាក់ស្ដែងនៅក្នុងការបង្ក្រាបទៅលើការទៀមទារបស់កម្មករកាលពីដើមឆ្នាំ2014នៅផ្លូវវែងស្រេងកងទ័ពលោកហ៊ុនសែនបានសម្លាប់ពលរដ្ឋស្រូបត្រង់យ៉ាងហោចណាស់ក៏4នាក់ដែរដោយមិនទទួលខុសត្រូវហើយបានទម្លាក់កំហុសនេះទៅលើកំហុសទៅលើការទៀមទានេះថាពួកគេធ្វើចលនាបដិវត្តន៍ពណ៌ចង់ផ្ដួលរំលំរដ្ឋាភិបាលរបស់លោកទៅវិញតើតន្តនឹងការលើកឡើងរបស់លោកហ៊ុនសែនលោកហ៊ុនម៉ាណែតសំទោសដែលជាកូនប្រុសច្បងរបស់លោកហ៊ុនសែននេះគឺជាការបដិញ្ញាមិនឲ្យកើតមានបដិវត្តន៍ពណ៌នៅកម្ពុជាលោកនាយកប្រតិបត្តិនៃសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាសនជ័យឯណោះមានប្រសាសន៍ថាលោកមិនដែលបានឃើញគម្រោងបដិវត្តន៍ពណ៌ណាមួយកើតមាននៅប្រទេសកម្ពុជានោះទេគឺមានតែការទៀមទាតវ៉ារងយុត្តិធម៌របស់ពលរដ្ឋតែប៉ុណ្ណោះលោកយល់ថាពាក្យបដិវត្តន៍ពណ៌ដែលឮសប្តាហ៍ថ្ងៃនេះគ្រាន់តែជាការលៀបពណ៌គ្នាតែប៉ុណ្ណោះឯងសារហិង្សារបស់លោកហ៊ុនសែនក្រោមលេសការពារសន្តិភាពកំទេចក្រុមបដិវត្តន៍ពណ៌ធ្វើឲ្យលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគាំទ្រមួយចំហៀងប្រទេសបានជោគជ័យដើម្បីអនុញ្ញាតឲ្យលោកទិញពេលវេលាធានាចង់ផ្ដាំឲ្យកូនកូនរបស់លោកអាចឡើងបន្តកាន់អំណាចប្រទេសកម្ពុជាតទៅទៀតក្រោយពេលដែលលោកចូលនិវត្តន៍នាពេលអនាគតចំណែកឯនាយកប្រតិបត្តិប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិលោក Brad Adam នៃអង្គការ Human Rights Watch ចាត់ទុកការលើកឡើងអំពីបដិវត្តន៍ពណ៌ថាជាលេសដែលលោកហ៊ុនសែននិងមន្ត្រីបកកណ្ដាលអំណាចយកមកប្រើដើម្បីលៀបពណ៌សម្លេងប្រឆាំងដើម្បីកំទេចបកប្រឆាំងចោលទាំងស្រុងតែប៉ុណ្ណោះលោកអះអាងថាគណៈបក្សសង្គ្រោះជាតិខិតខំតស៊ូនៅក្នុងរយៈពេលប្រមាណឆ្នាំមកនេះគឺដើម្បីប្រកួតដោយសន្តិវិធីនៅក្នុងការរកសម្លេងគាំទ្រពីប្រជាពលរដ្ឋឲ្យបានច្រើនតាមដែលអាចធ្វើទៅបានតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌លោក Brad Adams ចោទជាសំណួរទៅលោកហ៊ុនសែនវិញនិងមន្ត្រីរដ្ឋាភិបាលវិញថាតើរាល់ថ្ងៃការចូលរួមប្រគល់បច្ច័យរបស់បកប្រឆាំងជាមួយនឹងបកកណ្ដាលអំណាចគឺសុទ្ធតែត្រូវរំលាយចោលឬក៏យ៉ាងណាបកកណបសង្គ្រោះជាតិនៅឯរដ្ឋតិចសាសនៅឯសហរដ្ឋអាមេរិកឯនេះទៅវិញគ្រោងរៀបចំវេទិកាសាធារណៈមួយដើម្បីជួបជាមួយមេដឹកនាំកណបសង្គ្រោះជាតិនៅថ្ងៃអាទិត្យទី14ខែមករាខាងមុខនេះមន្ត្រីនាំពាក្យកណបសង្គ្រោះជាតិប្រចាំរដ្ឋតិចសាសលោកអ៊ុំកនឲ្យដឹងថាការជួបជុំនេះមន្ត្រីដឹកនាំកណបសង្គ្រោះជាតិគឺមានលោកអេងឆៃអៀងលោកសំរាំងស៊ីអ្នកស្រីមូសុហួរនិងចូលរួមនៅក្នុងវេទិកានេះសមាជិកដែលឆ្ងល់ជំនាញស្ថានភាពនយោបាយបច្ចុប្បន្នអាចសួរមន្ត្រីជាន់ខ្ពស់ទាំងនោះដើម្បីពន្យល់អំពីជំហរគណៈបក្សសង្គ្រោះជាតិជំវិញស្ថានភាពបច្ចុប្បន្ននេះបាទលោកអ្នកនាងជាទីមេត្រីនៅឯប្រទេសកម្ពុជានៅឯខេត្តតកែវក្រុមគ្រូបង្រៀននៅខេត្តនេះអះអាងថានៅព្រឹកថ្ងៃសុក្រទី12ខែមករានេះមានមនុស្សមួយក្រុមពាក់ឯកសណ្ឋានរបស់អង្គភាពប្រចាំអំពើពុករលួយយកសំណួរចំនួន4ទំព័រតាក់ទងទៅនឹងលទ្ធភាពរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការកែទម្រង់រដ្ឋាភិបាលនិងការផ្ដំទាទោសបកមេបកប្រឆាំងទាំង2នាក់ទៅស្ទង់មតិពួកគាត់គ្រូបង្រៀនដែលផ្ដាល់ប័ណ្ណសម្ភារឲ្យអាស៊ីសេរីបានអះអាងថាដំបូងក្រុមអង្គភាពប្រឆាំងអំពើពុករលួយប្រាប់ពួកគាត់ថាការចោះចូលការចោះមកសាលារៀននៅពេលនេះគឺដើម្បីផ្សព្វផ្សាយពីច្បាប់ប្រឆាំងអំពើពុករលួយក៏ប៉ុន្តែពេលដែលពិនិត្យមើលសំណួរទាំងអស់នោះពួកគាត់យល់ថាមិនមែនជាច្បាប់ប្រឆាំងអំពើពុករលួយទេតែជាប្រភេទសំណួរដើម្បីស្ទង់មតិអំពីសកម្មភាពដឹកនាំរដ្ឋាភិបាលនិងអារម្មណ៍របស់ប្រជាពលរដ្ឋចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិនៅក្នុងកម្រងសំណួរកម្រាស់4ទំព័រនោះបានចាប់ផ្ដើមដំបូងដោយសួរថាតើការកាត់ទោសមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមសម្ងៃនេះមានសារៈសំខាន់ដែរឬទេតើគណៈបក្សឬក៏អសរជននយោបាយណាមួយដែលអ្នកគ្រប់គ្រង
នៅក្នុងចម្លើយនោះគឺមានមានរូបលោកសំរងស៊ីលោកកំសខាលោកញឹកបញ្ឆៃប្រងម្ចាស់នរោដមរណរិទ្ធលោកម៉មសំណងដោលោកខំវាសនាលោកហ៊ុនសែននិងលោកហេងសំរិនសរខេងរួមទាំងលោកហ៊ុនម៉ាណែតជាដើមនៅក្នុងកម្រងសំណួររបស់អង្គការអង្គភាពប្រជាអំពើពុករលួយបានតាក់តែងសម្រាប់ផ្សព្វផ្សាយនោះគឺក៏មានសំណួរសួរដែរថាតើអ្នកយល់យ៉ាងណាដែរចំពោះការកាត់ទោសលោកសំរងស៊ីនិងលោកកំសខាតើអ្នកយល់យ៉ាងណាចំពោះទោសក្បត់ជាតិរបស់លោកកំសខាចំណែកឯក្នុងប្រភេទចម្លើយវិញអង្គភាពប្រជាអំពើពុករលួយ ACU នឹងមានប្រភេទចម្លើយ3ឲ្យជ្រើសរើសគឺចម្លើយមានលោកហ៊ុនសែនចង់ធ្វើបាបគណៈបកប្រឆាំងឬក៏បកប្រឆាំងធ្វើខុសសមនឹងទទួលទោសឬក៏គ្មានចម្លើយសំណួរបានបន្តសួរអំពីបញ្ហាព្រំដែនដែលសួរថាតើអ្នកយល់ថាសម្ដេចហ៊ុនសែនជាអ្នកធ្វើឲ្យបាត់បង់ទឹកដីឬយ៉ាងណាតើអ្នកបានស្ដាប់អត្ថាធិប្បាយ4ម៉ោងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយពីបញ្ហាព្រំដែនដែរឬទេតើហេតុអ្វីបានជាគេបន្តបោះឆ្នោតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហេតុអ្វីគេឈប់បោះឆ្នោតឲ្យគាត់នឹងសំណួរមួយចំនួនទៀតដែលបានឲ្យគ្រូបង្រៀនគូសជ្រើសរើសចម្លើយមួយឬក៏ច្រើននៅក្នុងកម្រងសំណួរមានសំណួរមួយប្រហែលជាចង់ដឹងថាតើការសម្រេចរបស់លោកហ៊ុនសែនលើកលែងទោសម្ដងឲ្យលោកកម្មសខាមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាចជាការគិតខុសឬក៏ដើម្បីបរិយាកាសល្អឲ្យមានការបោះឆ្នោតស្មើភាពគ្នាចំណែកឯចុងក្រោយគឺសួរថាតើអ្នកជឿថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចកែតម្រង់បានជោគជ័យឬអត់គ្រូបង្រៀនប្រាប់ថាពួកគេបានឆ្លើយពីការស្ទង់មតិនោះដោយមិនបានចេញពីអារម្មណ៍ពិតប្រាកដរបស់ពួកគាត់នោះទេព្រោះគ្រូបង្រៀនមិនហ៊ានគូសចំណុចមិនល្អរបស់រដ្ឋាភិបាលនិងមិនហ៊ានថាលោកសំរងស៊ីនិងលោកកំសខាគ្មានទោសនោះទេបាទចំពោះព័ត៌មានស្ដីអំពីនិកុមជនវៀតណាមវិញម្ដងមន្ត្រីសង្គមស៊ីវិលនិងយុវជនព្រួយបារម្ភយ៉ាងខ្លាំងពីការកានឡើងជនអន្តោប្រវេសន៍វៀតណាមខុសច្បាប់ដែលគុជនអន្តរប្រវេសភាគច្រើនដែលជាបរទេសនោះគឺមានវៀតណាមមកតាំងទីលំនៅនៅប្រទេសកម្ពុជាជាយូរឆ្នាំមកហើយដែលរដ្ឋាភិបាលពុំទាន់មានវិធានការច្បាប់ពេញលេញឡើយទេប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូឲ្យដឹងនៅថ្ងៃទី12ខែមករានេះថាប្រសិនបើរដ្ឋាភិបាលគ្មានវិធានការច្បាប់ចាត់ការទៅលើជនអន្តរប្រវេសខុសច្បាប់វានឹងជះឥទ្ធិពលអាក្រក់ដល់សង្គមកម្ពុជាហើយផលប៉ះពាល់ដល់អធិបតេយ្យភាពរបស់កម្ពុជាផងដែរលោកថាភាពធូររលុងនៃការអនុវត្តច្បាប់អន្តោប្រវេសន៍នៅអំពើពុករលួយគឺជាទម្រង់ហានិភ័យខ្ពស់សម្រាប់អនាគតប្រទេសកម្ពុជាស្របពេលដែលពលរដ្ឋវៀតណាមមួយចំនួនដែលកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរមិនត្រឹមត្រូវមានតួនាទីជាមន្ត្រីរដ្ឋាភិបាលនិងមួយចំនួនទៀតប្រព្រឹត្តអំពើល្មើសច្បាប់កម្ពុជាផងលោកហងវិទូបារម្ភថារដ្ឋាភិបាលកម្ពុជាផ្ដល់ភាពស្របច្បាប់ដល់ជនអន្តោប្រវេសន៍វៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជានោះវាអាចនឹងបង្កលក្ខណៈងាយឲ្យជនបរទេសលួចធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរខុសច្បាប់កាន់តែច្រើនឡើងដោយខុបខិតជាមួយនឹងអាជ្ញាធរកម្ពុជាបង្កផលប៉ះពាល់ដល់អធិបតេយ្យភាពជាតិធ្ងន់ធ្ងរកាលពីពេលថ្មីៗនេះសារព័ត៌មានរបស់ប្រទេសវៀតណាមផ្សាយថារដ្ឋាភិបាលវៀតណាមនិងលោកហ៊ុនសែនបានឯកភាពគ្នាផ្ដល់ភាពស្របច្បាប់ដល់ពលរដ្ឋវៀតណាមដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាអនុលោមតាមច្បាប់របស់កម្ពុជានិងទំនាក់ទំនងល្អរបស់ប្រទេសទាំងពីរក៏ប៉ុន្តែលោកសុកអេសានបានប្រាប់វិទ្យុនៅក្នុងស្រុកថារដ្ឋាភិបាលបានមានគោលការណ៍មានគោលនយោបាយត្រឹមត្រូវដោយប្រទេសដទៃដែររីឯពលរដ្ឋវៀតណាមរស់នៅប្រទេសកម្ពុជារដ្ឋាភិបាលកម្ពុជាទទួលខុសត្រូវក៏ប៉ុន្តែចំពោះជនបរទេសណាដែលមករស់នៅដោយខុសច្បាប់រដ្ឋាភិបាលនឹងមានវិធានការតាមផ្លូវច្បាប់មន្ត្រីសង្គមស៊ីវិលមើលឃើញថាការផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដល់ពលរដ្ឋវៀតណាមគឺជាទង្វើល្មើសច្បាប់បង្កការខាតប្រយោជន៍ដល់កម្ពុជាធំសម្បើមណាស់ជនបរទេសមានអត្តសញ្ញាណប័ណ្ណមិនត្រឹមត្រូវបានមកតាំងទីលំនៅអចិន្ត្រៃយ៍នៅប្រទេសកម្ពុជាពួកគេបានទិញផ្ទះដីធ្លីនិងចូលរួមបម្រើការងារជាមន្ត្រីរាជការផងនោះវានឹងធ្វើឲ្យប៉ះពាល់ដល់ជោគវាសនារបស់ប្រទេសជាតិមួយនេះនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពកម្ពុជាលោកសុនជ័យមើលឃើញថាទិន្នន័យរបស់ក្រសួងមហាផ្ទៃដែលរកឃើញជនអន្តោប្រវេសន៍វៀតណាមរស់នៅប្រទេសកម្ពុជានិងភាពជាក់ស្ដែងដែលពលរដ្ឋប្រទះឃើញជនជាតិវៀតណាមមកតាំងទីលំនៅបានបង្ហាញសញ្ញាផ្ទុយគ្នាលោកថារូបភាពនេះជាសញ្ញាបង្ហាញពីការអនុវត្តច្បាប់អន្តោប្រវេសន៍មិនគ្រប់ជ្រុងជ្រោយអគ្គនាយកកថាអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃលោកសុកផលលើកឡើងនៅក្នុងបណ្ដាញសង្គម Facebookតាំងតពីឆ្នាំ2014ដល់ឆ្នាំ2017អាជ្ញាធរកម្ពុជាបានឃាត់ខ្លួននឹងបណ្ដេញជនបរទេសជាង130,000នាក់នៅក្នុងនោះជនជាតិវៀតណាមច្រើនជាងគេលោកថាជនជាតិវៀតណាមកាន់ឯកសារខុសប្រក្រតីជាង76,000នាក់និងជនជាតិវៀតណាមកំពុងតែរស់នៅគ្មានឯកសារត្រឹមត្រូវជាង14,000នាក់ទៀតប
បានលោកអ្នកនាងជាទីមេត្រីគម្រោងសាងសង់ពលានយន្តហោះមួយគឺកម្ពុជាគ្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីនៅលើផ្ទៃដីទំហំ 2,600 ហិកតាស្ថិតនៅក្នុងក្រុងតាខ្មៅនិងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីផ្ញើកាន់ទៅរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងរដ្ឋលេខាធិការនៃអគ្គលេខាការដ្ឋានអាកាសចរស៊ីវិលកាលពីថ្ងៃទី21ខែធ្នូដែលទើបនឹងផ្សាយឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបានឯកភាពចំពោះសំណើសាងសង់អាកាសយានដ្ឋានអន្តរជាតិក្រោមទុនវិនិយោគសរុប1500លានដុល្លាររដ្ឋាភិបាលនិងរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលមានទុនវិនិយោគ 10% ហើយ 90% ទៀតនោះគឺបានមកពីកម្ចីធនាគារបរទេសចំនួន 1,100 លានដុល្លារគឺកម្ចីពីភាគទុនរបស់ក្រុមហ៊ុន OCIC ហើយចំនួន 280 លានដុល្លារនិងដើមទុនចុះបញ្ជី 120 លានដុល្លារបាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះយើងមានព័ត៌មានតាក់ទងជាមួយនឹងអាជីវកម្មខ្សាច់ម្ដងបាទតំបន់កោះស្រឡៅនៃឃុំកោះស្រឡៅកោះកាពិស្រុកកោះកុងខេត្តកោះកុងគឺជាទីកន្លែងដែលមានការបូមខ្សាច់លក្ខណៈជាទ្រង់ទ្រាយធំអស់រយៈពេលជាច្រើនឆ្នាំមកហើយខុសពីការវិនិយោគផ្សេងទៀតដែលអាចផ្ដល់ការងារឲ្យប្រជាពលរដ្ឋមូលដ្ឋានអាជីវកម្មខ្សាច់នេះมันបានផ្ដល់ផលចំណេញអ្វីដល់ពលរដ្ឋនៅសហគមន៍កោះស្រឡៅឡើយគឺមានតែធ្វើឲ្យជីវភាពរបស់ពួកគាត់ធ្លាក់ចុះដុនដាបទៅវិញប្រជាពលរដ្ឋសហគមន៍ប្រកាន់ជំហរមិនឲ្យមានការបូមខ្សាច់តទៅទៀតនោះទេបើទោះបីជាអាជីវកម្មនោះជាអាជីវកម្មខ្នាតធំខ្នាតមធ្យមឬក៏ខ្នាតតូចយ៉ាងណានោះក្តីខ្ញុំបាទមានសេចក្តីរាយការណ៍មួយជំនាញព័ត៌មាននេះម៉ោង6ព្រឹកអ្នកភូមិកោះស្រឡៅចាប់ផ្ដើមសកម្មភាពប្រចាំថ្ងៃរបស់ពួកគាត់ដូចជាចេញទៅនេសាទនិងរៀបចំលក់ដូរជាដើមចំណែកឯក្មេងៗវិញក៏បានរៀបចំខ្លួនទៅសាលារៀនស្រីសម្បត្តិវាតនៅក្នុងវ័យ38ឆ្នាំត្រូវបានអ្នកចិត្តខាងចាត់ទុកថាជាមេដាដៃ100ដោយសារតែលោកស្រីត្រូវរែកពុនអំរែកដ៏ធ្ងន់គឺរកប្រាក់ចិញ្ចឹមនិងផ្គត់ផ្គង់ការសិក្សារបស់កូនកូនរបស់គាត់ចំនួន4នាក់កូនទី1របស់លោកស្រីរៀនថ្នាក់ទី12នៅឯវិទ្យាល័យមួយនៅខេត្តកោះកុងកូនទី2រៀនថ្នាក់ទី11កំពុងតែស្នាក់នៅជាមួយប្អូនរបស់លោកស្រីនៅឯខេត្តព្រះវិហារចំណែកឯកូនទី3និងកូនពៅកំពុងតែរៀននៅថ្នាក់អនុវិទ្យាល័យនិងថ្នាក់មត្តេយ្យនៅឯភូមិកោះស្រឡៅនេះតែម្ដងលោកស្រីថ្លែងថាលោកស្រីប្រឹងប្រែងដូចសពថ្ងៃនេះគឺដើម្បីតែអនាគតកូនកូនរបស់លោកស្រីតែប៉ុណ្ណោះពូនេសាទក៏ពិបាកដែរជួបខ្យល់ជួបកលងពេលវស្សាពេលទៅដេកសមុទ្រអីជួបកលងមើលមិនឃើញទេខ្លាចណាពេលខ្លាចយើងនៅផ្ទះនឹងដេកអត់លក់ទេពេលកូននៅសមុទ្រពេលប្តីនៅសមុទ្រដេកលក់ទេអ្នកឃើញអ្នកសមុទ្រដែរអត់បានដេកទេបំរត់ចូលខាងក៏អង្គុយកាន់តង់ដែរអញ្ចឹងហើយខ្ញុំចង់ឲ្យកូនខ្ញុំចូលធ្វើការរត់អស់មិនថាគ្រូបង្រៀនមិនថាជាប៉ូលីសជាអីទេណាឲ្យគ្នាបានការងាររត់ទៅគ្នាស្រួលបន្តិចលោកស្រីធ្លាប់រស់នៅជួបជុំជាមួយស្វាមីនិងកូនកូនហើយប្រកបរបរអ្នកនេសាទក៏ប៉ុន្តែសុភមង្គលគ្រួសារលោកស្រីត្រូវបានបំផ្លាញចោលអស់ដោយសារតែអាជីវកម្មខ្សាច់នៅតាមប្រព័ន្ធស្ទឹងផ្នែកខាងលើនិងនៅក្បែរតំបន់កោះស្រឡៅលោកស្រីឲ្យដឹងថាមុនពេលមានការធ្វើអាជីវកម្មខ្សាច់លោកស្រីនិងស្វាមីកាក់កបទៅនឹងរបរនេសាទនេះណាស់ដោយក្នុងមួយថ្ងៃមួយថ្ងៃយ៉ាងហោចណាស់ក៏អាចរកចំណូលបានជាង100,000រៀលដែរក៏ប៉ុន្តែក្រោយពេលមានការបូមខ្សាច់ផលនេសាទក៏បានធ្លាក់ចុះរហូតដល់មិនអាចផ្ដល់ប្រាក់ចំណេញតទៅទៀតបានគឺបានត្រឹមតែបង់ខាតកម្លាំងកាយនិងប្រេងសាំងតែប៉ុណ្ណោះអញ្ចឹងប៉ះពាល់ច្រើនណាហើយដាក់មកក៏អត់ហ៊ានដាក់ដែរល្មមព្រោះទឹកវាជ្រៅចាដល់ពេលកប៉ាល់វាបូមទៅវាបកឲ្យឡើងអាជាតិភក់ហ្នឹងណាវាអត់មានខ្សាច់ដូចពីមុនទេជាតិភក់ហ្នឹងស្អុយស្អុយក្តាមនឹងត្រីអត់នៅទេតែស្អុយវាទៅឯងដល់ណាចាហើយវាផ្អើល
កាលណាកប៉ាល់ចូលមកងឿងចុះងឿងឡើងផ្អើលក្តាមត្រីអីអត់នៅទេពលអាប្រេងគេប្រហូរប្រេងចោលទៅគេស្អុយអាប្រេងហ្នឹងទៀតរត់ទៅទៀតឆ្ងាយចាពេលនោះហើយដែលស្វាមីលោកស្រីចាប់ផ្ដើមបាក់ទឹកចិត្តនិងធ្លាក់ខ្លួនទៅជាអ្នកសេពសុរាជាប្រចាំហើយជីវិតអាពាហ៍ពិពាហ៍រយៈពេលជាង10ឆ្នាំក៏ត្រូវបានបញ្ចប់លោកស្រីក៏បានសម្រេចចិត្តបោះបង់ចោលមុខរបរនេសាទដោយក្តីសោកស្ដាយហើយចាប់យករបរលក់ដូរនំចំណីជំនួសវិញនិយាយរួមមកបូមសាច់ហ្នឹងប៉ះពាល់ខ្លាំងណាស់លោកគ្រូពេលដែលដាក់មិនបានប្តីប្រពន្ធក៏ស្រួលគ្នាដែរមុំមុខដាក់គ្នាពេលដាក់មិនបានមុំមុខដាក់គ្នាតែងលបទឹកជ្រៅហត់លើកមកអត់បានអញ្ចឹងមុំមុខដាក់គ្នាហើយពេលដែលលើកទាញលបមកមានក្តាមមានអីមុខញញឹមដាក់គ្នាហើយហើយក៏សុបាយចិត្តគូសាសបាយចិត្តដែរដល់ពេលអត់បានចឹងងូមុខស្រួលតែគ្នាព្រោះដាក់មិនបានដល់ចឹងទៅផឹកមានអីមានតែផឹកចាបៃកំណត់ផឹកហ្នឹងណាព្រោះភូមិអះអាងថាកាលពីជាង10ឆ្នាំមុនពួកគាត់រស់នៅក្នុងជីវភាពធូរធារដោយសារតែរបរនេសាទនេះក៏ប៉ុន្តែចាប់ពីឆ្នាំ2006បន្ទាប់ពីមានការធ្វើអាជីវកម្មខ្សាច់មកពួកគាត់សង្កេតឃើញថាបរិមាណក្តាមត្រីនិងបង្គាក៏បានថយចុះជាគំហុកធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់យ៉ាងខ្លាំងតែគ្នាមិនបែរឲ្យខ្ញុំដល់មានអត់មានខុសអត់បាត់ត្រីបានអីបាត់ខ្លួនបានតែអើជានេសាទម្នាក់បញ្ជាក់ថាការធ្វើអាជីវកម្មខ្សាច់តាមប្រព័ន្ធស្ទឹងផ្នែកខាងលើនិងក្បែរតំបន់កោះស្រឡៅនេះបានកើតឡើងពេញបន្ទុកចាប់តាំងពីឆ្នាំ2006ដល់ចុងឆ្នាំ2016បើធ្វើចឹងទៅថ្ងៃក្រោយថ្ងៃមុខកូនមិនថាឥឡូវចំនួនខ្ញុំអត់អីណាចុះចំនួនកូនចំនួនចៅខ្ញុំទៅទៀតគ្នាបានរស់គ្នាបានធ្វើអញ្ចឹងគ្នាមិននាំគ្នាចំណាក់ស្រុកចេញពីតំបន់ហ្នឹងអស់អញ្ចឹងបាទខ្ញុំបារម្ភបំផុតគឺខ្លាចមានក្រុមហ៊ុនដែលផ្សេងៗចូលមកធ្វើអាជីវកម្មបូមខ្សាច់ហ្នឹងគឺអនាគតគឺអស់ហ្មងធនធានធម្មជាតិនៅទីនេះអស់ហ្មងព្រោះវាមិនថាអស់គឺវាពីជាតិពុលទាំងអស់ទី1ប្រេងទី2ជាតិលាងអាថ្នាំលាងខ្សាច់លាងអីវាហ្នឹងគឺសិតតែជាតិគីមីទាំងអស់ហើយដល់ពេលអញ្ចឹងយើងអនាគតកូនចៅយើងថ្ងៃក្រោយសង្ឃឹមអីមានអីសង្ឃឹមបើយើងនៅរស់នៅលើកោះហ្នឹងហើយសង្ឃឹមមានស្រែមានអីណាធ្វើដូចគេនៅលើអត់ទេពួកយើងមិនថាបើគាត់អាចប្រឈប់បានថាមិនអោយមានជារឿងរហូតហ្មងថាមិនអោយមានក្រុមហ៊ុនអីបូមខ្នាតធំខ្នាតតូចអីក៏ដោយគឺកុំអោយមានលៀងកុំអោយមានអីហ្នឹងគឺខ្ញុំពួកខ្ញុំសប្បាយចិត្តទាំងអស់គ្នាហ្មងដែលមើលឃើញពីផលប៉ះពាល់បែបនេះទើបប្រជាពលរដ្ឋនៅសហគមន៍កោះស្រឡៅនាំគ្នាតវ៉ាប្រឆាំងទៅនឹងការធ្វើអាជីវកម្មខ្សាច់ជាបន្តបន្ទាប់ដោយមានការជ្រោមជ្រែងផ្នែកច្បាប់ពីអង្គការសង្គមស៊ីវិលមួយចំនួននៅខេត្តកោះកុងជាលទ្ធផលកាលពីខែកក្កដាឆ្នាំ2017ក្រសួងរាយនឹងធម្មពលបានបញ្ឈប់ជាស្ថាពរនៅការអនុញ្ញាតឲ្យធ្វើអាជីវកម្មខ្សាច់សំណង់និងខ្សាច់លបាយភក់ចេញពីខេត្តកោះកុងទៅក្រៅប្រទេសThank you.
្រីសម្បត្តិវ៉ាតបានសាទរចំពោះការសម្រេចនេះក៏ប៉ុន្តែគាត់នៅតែមិនទាន់ជឿជាក់ទាំងស្រុងនោះទេព្រោះកន្លងមករដ្ឋាភិបាលមានភាពឆក់ល្វែងនៅក្នុងការអនុវត្តតាមការសន្យារបស់ខ្លួនគ្រប់ស្ថាប័នទាំងអស់ដែលអាចជួយពួកសហគមន៍ក៏ឆ្លៅខ្ញុំបានសូមឲ្យគាត់ជួយឲ្យគាត់ជួយរឿងកន្លែងរោងចក្រលាងសាច់ហ្នឹងឲ្យគាត់រੂសចេញហ្មងកុំឲ្យនៅសាងសង់កន្លែងហ្នឹងទៀតព្រោះខ្ញុំខ្លាចគាត់បូមទៀតចា៎តែមានកន្លែងសាងសង់ហ្នឹងខ្លាចគាត់លួចបូមទៀតណាចា៎ព្រោះគាត់ធ្វើអស់មិនតិចលុយណាគាត់មិនមែនធ្វើទុកមើលទេអញ្ចឹងសូមអីស្ថាប័នផ្សេងផ្សេងនានាអីអង្គការណាក៏ដោយឲ្យជួយសូមឲ្យជួយកន្លែងនេះហ្នឹងឲ្យចេញហ្មងកន្លែងលាងសាច់ហ្នឹងឲ្យរੂសចេញហ្មងឯអង្គការសង្គមស៊ីវិលក៏បញ្ជាក់ចំហដែរថាពួកគេនឹងនៅតែតាមដានការធ្វើអាជីវកម្មខ្សាច់នៅខេត្តកោះកុងនេះជាបន្តទៀតបើទោះបីជាក្រសួងចេញសេចក្តីប្រកាសបែបនេះក្តីតៃតៈអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិថ្លែងសារតចំពោះការសម្រេចរបស់ក្រសួងរាយនឹងធម្មពលនាងបន្តថានេះគឺជាជោគជ័យរបស់ពលរដ្ឋដែលហ៊ានងើបឡើងប្រើប្រាស់សិទ្ធិរបស់ខ្លួននៅក្នុងការតស៊ូប្រឆាំងទៅនឹងការធ្វើអាជីវកម្មខ្សាច់ដែលបានបង្កផលប៉ះពាល់ដល់បរិស្ថាននិងការរស់នៅរបស់ពួកគាត់គេប្រឈមនឹងវាគ្រាន់តែជាការលួងចិត្តទេបន្ទាប់ពីបោះឆ្នោតហើយឆ្នាំ2018ហ្នឹងគេនៅតែបូមដែរហ្នឹងអានឹងវាជាពាក្យសម្ដីដែលប្រជាជនគាត់តែងតែលើពីក្រុមហ៊ុនក៏ដូចជាអ្នកដែលពាក់ព័ន្ធជាមួយនឹងការបូមខ្សាច់ហ្នឹងអញ្ចឹងហើយទោះបីមិនក៏យើងនៅតែក្លំមើលថាមានការបូមខ្សាច់ទៀតអត់ហើយឥឡូវនេះគឺទោះបីជាប្រឈមការបូមខ្សាច់តែយើងនៅតែក្លំមើលនៅតាមដងព្រែកអញ្ចឹងបើសិនជាមានឃើញសឡងណាមួយដែលគាត់នៅលើសឡងហ្នឹងមានជនបកទេសឬក៏សឡងហ្នឹងវាមានខុសខ្នាតលក្ខខុសខ្នាតខ្នាតធំដែលខុសពីអ្វីដែលក្រសួងគាត់ថាត្រូវតែមានតាឆ្លងទូចទូចដើម្បីបងប្រាប្រាស់ក្នុងស្រុកទេយើងនឹងរៀបការទៅក្រសួងហើយយើងនឹងធ្វើការតស៊ូទៅជាបន្តទៀតតើជាអកុសលអង្គការមេដាធម្មជាតិរងការធ្វើទុកបុកម្នេញមិនចេះចប់និងសម្រេចបិទអង្គការនេះចោលតែម្ដងនៅខែកញ្ញាឆ្នាំ2017កន្លងទៅនេះមិនតែប៉ុណ្ណោះសកម្មជន2នាក់របស់អង្គការនេះគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីកំពុងតែជាប់ឃុំដោយសារតែសកម្មភាពតាមដានការបូមខ្សាច់នេះទោះជាយ៉ាងនេះក្តីអង្គការសង្គមស៊ីវិលនៅតែទាមទារឲ្យស្ថាប័នជំនាញរបស់រដ្ឋាភិបាលបង្ហាញពីដំណាលភាពនៃការនាំចេញខ្សាច់ទៅប្រទេសសង្ហបុរីនិងឥណ្ឌាដែលត្រូវបានរកឃើញថាកម្ពុជាខាតបង់ទឹកប្រាក់ជាង700លានដុល្លារសហរដ្ឋអាមេរិកហើយថ្មីៗនេះគឺភាពមិនប្រក្រតីនៃការនាំចេញខ្សាច់ស៊ីលីកាឬខ្សាច់សពួកគេរកឃើញថាកម្ពុជាបាត់ទឹកប្រាក់រាប់សិបលានដុល្លារបន្ថែមទៀតពីវិស័យមួយនេះបើទោះបីជាក្រសួងរាយនឹងធម្មពលបានប្រកាសបដិសេធព័ត៌មាននេះយ៉ាងណាក្តីជាពរដ្ឋនៅឃុំកោះស្រឡៅមិនមានដីស្រែចម្ការដើម្បីដាំដុះនឹងបង្កបង្កើនផលដោយពរដ្ឋនៅតំបន់ដតីទៀតនោះទេពួកគាត់ត្រូវពឹងផ្អែកទាំងស្រុងទៅលើរបរនេសាទដូច្នេះការថែរក្សាធនធានធម្មជាតិដូចជាខ្សាច់និងព្រៃកោងកាងដែលជាទីជំរកនិងជាទីបង្កកំណើតរបស់ពពួកសត្វត្រីបង្កងក្តាមនិងបង្គាជាដើមនោះគឺមានន័យស្មើទៅនឹងការថែរក្សាឆ្នាំងបាយរបស់ពួកគាត់យ៉ាងដូច្នេះដែរThank you.
ាប់លោកស្រីសម្បត្តិបាទវិញលោកស្រីប្រកាន់ជំហរប្រឆាំងដាច់ខាតមិនឲ្យមានការបូមខ្សាច់នៅតំបន់កោះស្រឡៅជាថ្មីទៀតឡើយដោយសារតែលោកស្រីគិតថាការធ្វើអាជីវកម្មខ្សាច់នេះឯងហើយដែលបានបំផ្លាញសុភមង្គលគ្រួសារលោកស្រីនិងជីវភាពរស់នៅរបស់ពលរដ្ឋនៅក្នុងសហគមន៍កោះស្រឡៅគិតមើលឆ្នាំបាយរបស់យើងសោះគេមកបំផ្លាញអ្នកណាមិនខឹងរស់នៅហ្នឹងទឹកដីហ្នឹងរស់ស៊ីហ្នឹងរស់ហ្នឹងធំធាត់ហ្នឹងមិនឲ្យខឹងហ្មេចខឹងណាគេបំផ្លាញទឹកដីហ្នឹងខ្ញុំខឹងងំឆ្នាំបាយរបស់ខ្ញុំអនាគតទៅកូនខ្ញុំបានអីរស់បានអីរស់ទៀតបើបូមអស់ហើយហ្នឹងបូមអស់លីញ៉ៃធម្មជាតិខ្ញុំខឹងណាលោកគ្រូហងៃមែនពួកអីបងប្អូនប្រជាជនយើងខ្លះខ្លះឥឡូវគេទិញទឹកចិត្តងំណាគេយកលុយទិញទឹកចិត្តគេទិញទឹកចិត្តពួកគាត់បាក់ស្មារតីច្រើនណាដល់ចាំតែគេយកលុយទិញទឹកចិត្តឆាខ្ញុំអត់បាក់ទឹកចិត្តទេខ្ញុំនៅនិយាយក៏ដោយបានប្រមាណអ្នកក៏ដោយក៏ខ្ញុំបបួលពួកគ្នាខ្ញុំទៅតស៊ូដែរឲ្យតែហ៊ានបូមខ្ញុំហ៊ានខាត់នៅរឿងកន្លែងនេះសាំងសង់បូមរឿងបូមសាច់ហ្នឹងទៀតខ្ញុំថាអូវិធីដោះស្រាយណាខាត់មិនឲ្យមានកន្លែងសាំងសង់ហ្នឹងព្រោះពួកខ្ញុំខ្លាចបូមទៀតតែមានកន្លែងលាងសាច់ហ្នឹងហើយគឺបូមហើយបើអញ្ចឹងគេមិនខំសាំងសង់កន្លែងលាងសាច់អស់រាប់ម៉ឺនដុល្លារហើយម៉ាធុយអើយហូបអីឯមកចាប់ព្រឹកខ្ញុំរើសណាខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា